ព្រះបាទឧទយាទិត្យាវរ្ម័នទី2បើតាមឯកសារលោកត្រងាក្រោយពីព្រះបាទសូរ្យាវរ្ម័នទី1ទ្រង់សោយទីវង្គតទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមឧទយាទិត្យាវរ្ម័នទី2ទ្រង់ឡើងគ្រងរាជស្នងព្រះបិតាក៏ប៉ុន្តែបើតាមឯកសាររបស់លោកដូហ្វាំងមឺងេនិងឯកសាររបស់លោកមូរីហ្គ្លេសបញ្ជាក់ថាព្រះបាទឧទយាទិត្យាវរ្ម័នទី2នោះមិនមែនជាបុត្ររបស់ព្រះបាទសូរ្យាវរ្ម័នទី1ទេតែជាចៅក្មួយរបស់ព្រះអង្គទៅវិញព្រះបាទឧទយាទិត្យាវរ្ម័នទី2ទ្រង់បានសាងប្រាសាទភ្នំថ្មីមួយគឺប្រាសាទបាពួនដែលជាស្នូលនៃក្រុងអង្គរទី2ហើយដែលគេតម្កល់នឹងទេវរាជធ្វើអំពីមាសក្រុងថ្មីគឺក្រុងអង្គរទី2នេះមានកំពែងដីព័ទ្ធជុំវិញហើយមានទីតាំងប្រហាក់ប្រហែលនឹងក្រុងអង្គរទី3របស់ព្រះបាទជ័យវរ្ម័នទី7នៅខាងលិចក្រុងថ្មីនេះព្រះអង្គបានជីកបារាយណ៍មួយធំជាងបារាយណ៍មុនៗគឺបារាយណ៍ខាងលិចឬបារាយណ៍ទឹកថ្លាដែលមានបណ្ដោយប្រវែង8គីឡូម៉ែត្រនិងទទឹងប្រវែង2200ម៉ែត្រដែលមិនគ្រាន់តែបម្រើបំណងខាងសាសនាប៉ុណ្ណោះទេក៏ប៉ុន្តែមានសារៈសំខាន់បំផុតសម្រាប់សេដ្ឋកិច្ចជាតិនៅចំកណ្ដាលបារាយណ៍មានកូនកោះតូចមួយដែលព្រះអង្គទ្រង់បានសាងប្រាសាទមួយមានឈ្មោះថាប្រាសាទមេបុនខាងលិចនៅទីនោះមានតម្កល់បដិមាព្រះវិស្ណុកំពុងផ្ទុំដ៏ធំសម្បើមមួយធ្វើអំពីលង្ហិនបច្ចុប្បន្នរូបបដិមាព្រះវិស្ណុនេះត្រូវគេយកមករក្សាទុកនៅសារមន្ទីរជាតិក្រុងភ្នំពេញក្នុងរាជ្យព្រះបាទឧទយាទិត្យាវរ្ម័នទី2មានការបះបោធំធំ3លើកទី1នៅឆ្នាំ1052គឺជាការបះបោរបស់រាជទាំងឡាយនៅខេត្តភៀកខាងត្បូងក្រោមការដឹកនាំរបស់អរៈវិន្ទរតៈដែលដំបូងបានទទួលជោគជ័យតែទីបំផុតត្រូវបរាជ័យដោយការវាយបង្ក្រាបរបស់មេទ័ពឈ្មោះសង្គ្រាមមារហើយអ្នកដឹកនាំចលនាបះបោទាំងនេះក៏ត្រូវរត់ភៀសខ្លួនទៅចម្ប៉ាលើកទី2នៅឆ្នាំ1065នាយទាហានម្នាក់ឈ្មោះកំវៅនាំទ័ពរបស់ខ្លួនរត់ចេញពីរាជធានីឈប់ទទួលស្គាល់អំណាចគ្រប់គ្រងរបស់ព្រះរាជាហើយនាំគ្នាវាយកំទេចសិវលិង្គនិងទេវៈបដិមានៅគ្រប់ទិសទីតែត្រូវមេទ័ពសង្គ្រាមមារតាមទាន់ហើយសម្លាប់បានក្រោយពីកំវៅមេបះបោបានធ្វើឲ្យមេទ័ពព្រះរាជាសង្គ្រាមមារមានរបួសត្រង់ស្គាមលើកទី3គឺជាការបះបោនៅខេត្តទាំងឡាយភាគខាងកើតដឹកនាំដោយបងប្អូនពីរនាក់ឈ្មោះស្លូតនិងសិទ្ធិកោដែលរួមគ្នាជាមួយនឹងមេម្នាក់ទៀតឈ្មោះសកសន្តិភូវ័នក៏ប៉ុន្តែចលនានេះក៏ត្រូវបានមេទ័ពដ៏ខ្លាំងពូកែរបស់ព្រះរាជាគឺសង្គ្រាមមារកំទេចឲ្យរលាយសូន្យព្រះបាទឧទយាទិត្យាវរ្ម័នទី2ទ្រង់ឡើងគ្រងរាជ្យពីឆ្នាំ1050ហើយទ្រង់សោយទីវង្គតក្នុងឆ្នាំ1066ក៏ប៉ុន្តែគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះអង្គឡើយព្រះបាទហាសានវរ្ម័នទី3ក្រោយពីដែលព្រះបាទឧទយាទិត្យាវរ្ម័នទី2ទ្រង់សោយទីវង្គតទៅព្រះអនុជបន្ទាប់របស់ព្រះអង្គទ្រង់បានឡើងសោយរាជ្យស្នងមានព្រះនាមក្នុងរាជថាព្រះបាទហាសានវរ្ម័នទី3នៅពេលឡើងគ្រងរាជភ្លាមព្រះអង្គទ្រង់យកព្រះទ័យទុកដាក់នឹងការកសាងជាតិណាស់ព្រះអង្គទ្រង់បានជួសជុលឡើងវិញនៅបូជនីយដ្ឋាននានានិងបដិមាករដែលខូចខាតក្នុងពេលដែលកើតចលាចលជ្រួលច្របល់ក្នុងរាជមុនមិនត្រឹមតែប៉ុណ្ណោះទេព្រះបាទហាសានវរ្ម័នទី3បានរៀបចំឲ្យមានសន្តិសុខផ្ទៃក្នុងថែមទៀតផងក៏ប៉ុន្តែទោះជាយ៉ាងណាក្តីក្នុងរាជរបស់ព្រះអង្គត្រូវចូលរួមក្នុងសង្គ្រាម2លើកគឺមួយលើកច្បាំងនឹងនគរចម្ប៉ាហើយនឹងមួយលើកទៀតច្បាំងនឹងយួនដៃវៀតចាមបានចូលរុករានសង្គ្រាមព្រំដែនខ្មែរសាជាថ្មីនៅឆ្នាំ1074
ទ័ពរបស់ប្រទេសចម្ប៉ាដែលដឹកនាំដោយព្រះអង្គម្ចាស់ប៉ាងប្អូនព្រះរាជានគរចម្ប៉ាបានវាយលុកឡើងតាមទន្លេមេគង្គមកដល់ក្រុងចាស់សម្ភុបុរៈគឺសម្បូស្ថិតនៅលើដងទន្លេមេគង្គនេះហើយបានប្លន់យករបស់របរមានតម្លៃផ្សេងផ្សេងព្រមទាំងបានវាយកំទេចដុតបំផ្លាញបុជនីយដ្ឋាននានានៃរាជធានីចាស់នេះហើយជាប្រជារាស្ត្រខ្មែរនាំយកទៅជាឈ្លើយយ៉ាងច្រើនសន្ធឹកសន្ធាប់ផងនៅឆ្នាំ1076ទ័ពខ្មែរត្រូវចិនប្រទៀងឲ្យសហការជាមួយខ្លួននឹងទ័ពចាមដើម្បីជួយវាយយួនដៃវៀតពេលនោះទ័ពចិននៃរាជវង្សសុងបានលើកពីឡានសើងសម្ដៅចុះមកហាណូយឯទ័ពខ្មែរនិងទ័ពចាមវាចូលតំបន់ងាយអានក៏ប៉ុន្តែក្រោយមកដោយមានការចរចាឲ្យស្រស់ស្រួលមួយចិនក៏ព្រមដកទ័ពថយចេញទៅវិញដែលជាហេតុជំរុញឲ្យទ័ពសម្ព័ន្ធមិត្តរបស់ចិនគឺខ្មែរនិងចាមដកថយចេញដែរព្រះបាទហស្សានវរ្ម័នទី3ទ្រង់សោយទីវង្គតនៅឆ្នាំ1080ឬ1082នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាសទាសេវៈបុត្រព្រះបាទរិទ្ធិន្ទ្រវរ្ម័ននៅចុងរាជរបស់ព្រះបាទហស្សានវរ្ម័នទី3មានការបះបោរនៅទិសខាងលិចនៃប្រទេសគឺនៅក្រុងមហិធរបុរៈដែលប្រហែលជាស្ថិតនៅខាងជើងឈៀងខាងលិចវាលទំនាបខាងលើនៃទន្លេមូនក្នុងប្រទេសថៃសព្វថ្ងៃនៅឆ្នាំ1082មានស្ដេចមួយអង្គប្រកាសឡើងសោយរាជដោយយកក្រុងមហិធរបុរៈនេះជារាជធានីស្ដេចអង្គនេះមានព្រះនាមថាជ័យវរ្ម័នទី6ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅរាជធានីអង្គរឯនេះវិញព្រះរាជាដែលឡើងសោយរាជស្របច្បាប់បន្តពីព្រះបាទហស្សានវរ្ម័នទី3គឺព្រះបាទនរោត្តមវរ្ម័នដែលត្រូវបានរៀបចំអភិសេកក្រោយពីពេលដែលព្រះបាទហស្សានវរ្ម័នទី3សោយទីវង្គតទៅក្នុងរាជរបស់ព្រះអង្គព្រះបាទនរោត្តមវរ្ម័នទ្រង់បានទទួលច្បាំងជាមួយព្រះបាទជ័យវរ្ម័នទី6ដែលបានសោយរាជនៅខាងលិចនៃប្រទេសថ្មីត្បិតតែព្រះបាទជ័យវរ្ម័នទី6អាចវាយទន្ទ្រានយកបានខេត្តទាំងឡាយភាគខាងជើងនិងភាគខាងកើតក្តីក៏ប៉ុន្តែតំបន់អង្គរខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលព្រះបាទនរោត្តមវរ្ម័នទ្រង់សោយរាជនៅរាជធានីអង្គរមានរយៈពេលស្មើគ្នានឹងរាជមហាក្សត្រពីរអង្គទៀតនៅភាគខាងលិចនៃប្រទេសគឺព្រះបាទជ័យវរ្ម័នទី6និងព្រះបាទធរណិនវរ្ម័នទី1គឺរហូតដល់ឆ្នាំ1113ក្រោយពេលដែលព្រះបាទសូរ្យវរ្ម័នទី2បានក្រោកបះបោរឡើងហើយធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ជាស្ដេចភៀកខាងលិចបានរួចបន្តលើកទ័ពមកច្បាំងជាមួយព្រះអង្គជាស្ដេចសោយរាជនៅអង្គរនេះទីបំផុតព្រះបាទនរោត្តមវរ្ម័នត្រូវព្រះបាទសូរ្យវរ្ម័នទី2ធ្វើគុតបានហើយបង្រួបបង្រួមទឹកដីខ្មែរឲ្យចូលគ្នាឡើងវិញនៅឆ្នាំ1113នៃគ្រិស្តសករាជនោះព្រះបាទជ័យវរ្ម័នទី6ដែលគ្រងរាជនៅភាគខាងលិចនៃប្រទេសនោះប្រហែលជាមានប្រភពចេញមកពីវង្សស្ដេចត្រាញ់មួយព្រះអង្គបានក្រោកបះបោរតាំងពីចុងរាជព្រះបាទហស្សានវរ្ម័នទី3ហើយវាសង្កត់យកខេត្តភាគខាងលិចនៃប្រទេសព្រះបាទជ័យវរ្ម័នទី6ប្រកាសឡើងសោយរាជក្នុងឆ្នាំ1082ក្នុងធានីមហិធរបុរៈដែលប្រហែលជាស្ថិតនៅភាគខាងជើងឈៀងខាងលិចត្រង់វាលទំនាបខាងលើនៃទន្លេមូនសប្តាហ៍នេះស្ថិតក្នុងប្រទេសថៃព្រះបាទជ័យវរ្ម័នទី6ត្រូវបានរៀបចំពិធីរាជពិសេសដោយព្រះគ្រូព្រាហ្មណ៍បុរោហិតរបស់ព្រះបាទហស្សានវរ្ម័នទី3ឈ្មោះទិវាកបណ្ឌិតដែលប្រហែលជាមានកើតទំនាស់អ្វីមួយជាមួយព្រះរាជាក្រុងអង្គរឬដោយប្រាថ្នាលៀបសក្ការៈរួចចាកចោលក្រុងអង្គរទៅបម្រើរាជវង្សថ្មីនេះនៅក្នុងរាជរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6
បានខិតខំច្បាំងដណ្ដើមរាជពីព្រះបាទនរោត្តមវរ្ម័ននៃក្រុងអង្គរក៏ប៉ុន្តែមិនបានសម្រេចហើយព្រះអង្គអាចត្រួតត្រាបានតែខេត្តភាគខាងជើងនិងខាងកើតនៃប្រទេសចំណែកតំបន់អង្គរខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលដើម្បីពង្រីកអនុភាពអធិទេពគឺអំណាចរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6ទ្រង់បានកសាងបូជនីយដ្ឋានជាច្រើនឧទ្ទិសចំពោះព្រះពុទ្ធផងនិងចំពោះព្រះឥសូរផងដូចជាបានបន្តការកសាងនៅភ្នំសំដកនៅភ្នំព្រះវិហារនៅវត្តភូនិងភីម៉ៃជាដើមព្រះបាទជ័យវរ្ម័នទី6ទ្រង់សោយទីវង្គតក្នុងឆ្នាំ1107ដោយមានព្រះមរណនាមថាបរមកៃវលយបុត្រ